មីតេងតោះមកប្រើណាខ្ញុំទាំងឡើយណាហើយបាក់ប្រើបាក់ប្រើតាំងទីស្មាញ់ទីតាំងទីវាគូមានកម្មវិធីជឿនណាអ្នកក៏ប៉ាវកាត់ប៉ាអីទេស្រេះទេនេះសាប់អូនេះមានផ្នែកសាប់នៅក្នុងនោះទៀតមួយទៀតអូសាប់អូនេះប្រើផ្នែកវាយលាវបានទៀតជួយយ៉ាងអូវាយលាវអីយ៉ាវាយលាវទៀតវាយលាវមួយចេញនេះស្រេះមើលចូលស្រេះមើលចូលស្រេះហើយអីយ៉ាស្រេះមើលគេអឹមចេញទីហ្នឹងគូធម្មតាលេងលេងទៅទៀតអីគេចតោភាសាភាសាណាមែនភាសាបាក់ប្រាជ្រៅជ្រៅបន្ត